តសួស្តីបងប្អូនអរគ្នាសម្រាប់ម៉ោង10កន្លះយើងបាន40គត់ហើយសម្រាប់ម៉ោង1កន្លះនេះយើងបាន46បងប្អូនចានេះជាប្រស្មាណាបងប្អូនចាអឺ9 39មក93ចាហើយ19បងយើងម្សិលមិញក៏មកដែរនិយាយបានបញ្ជាក់ប្រាប់បងប្អូនទេចាអញ្ចឹងសម្រាប់ម៉ោងបន្តបន្ទាប់នេះយើងជូនពរបងប្អូនអរគ្នាសូមមានលេខបញ្ជីហេងហេងបន្តទៀតណាសម្រាប់លេខរបស់យើងគឺខ្ទង់ខ្សែយើងទៅនៅតែជឿជាក់ថាវានឹងមានមកបន្តទៀតណាចាហើយសម្រាប់ខ្ទង់20អាចនឹងដើរពេលល្ងាចណាបងប្អូនអរគ្នាចាចឹងយើងជូនពរសម្រាប់អ្នកដែលលេងសូមឲ្យមានលេខបញ្ជីហេងហេងបន្តទៀតផងដែរអឺពេលលេខថ្ងៃហ្នឹងអាចនឹងដើរខ្ទង់30ខ្ទង់40ហើយនឹងខ្ទង់20ច្រើនខ្ទង់10របស់យើងម្សិលមិញគឺមកថ្ងៃនេះបងប្អូនស្ដាយមែនតើចាតែយើងបានរំលឹកអញ្ចឹង78របស់យើងក៏មក65របស់យើងក៏មកដែរណាបងប្អូនសម្រាប់ក្នុងថ្ងៃហ្នឹងអញ្ចឹងលេខរបស់យើងនៅសល់អីខ្លះសម្រាប់ម្សិលមិញដូចជានៅ10គត់មួយគ្រាប់ទៀតណាបងប្អូនចា19មកហើយដូចជានៅ10គត់មួយគ្រាប់ទៀត78 65ចេញអស់ហើយនៅ96នៅ96នៅ10គត់ចាអញ្ចឹងយើងនៅតែ2គ្រាប់ហ្នឹងទេជូនពរហេងហេងសម្រាប់ម៉ោងបន្តបន្តទៀតអរគុណសម្រាប់ម៉ោងបន្តបន្តនេះយើងថែមលេខមួយគ្រាប់ឲ្យទៀតណាមួយគ្រាប់3លេខឲ្យមួយគ្រាប់ទៀត420ចាសម្រាប់3លេខណាហើយម៉ោងបន្តបន្តនេះអឺយើងនៅសង្ឃឹមថា30ហើយនឹង40វានឹងមានចេញហើយសម្រាប់ពេលល្ងាចអាចនឹងខ្ទង់20ណាចាអានេះតើតែជាអារម្មណ៍របស់យាយទេម៉ោង2ម៉ោង3នេះគឺយាយមានអារម្មណ៍ថាវាអាចនឹង30នឹង40ដើរមកទៀតណាចាហើយសម្រាប់ម៉ោង4 6ឡើងទៅនឹងអាចនឹងខ្ទង់20មានដើរចាអរគុណហេងហេង។